មានបងប្អូនជាច្រើនគាត់នៅតែយល់ច្រឡំជាមួយនឹងម៉ាស៊ីនលាងចានរបស់ពួកយើងគាត់គិតថាម៉ាស៊ីនលាងចានប្រើសាប៊ូច្រើនមកម៉េចបងប្អូនទាំងគ្នាសម្រាប់វីដេអូនេះខ្ញុំនឹងណែនាំបងប្អូនទាំងគ្នាអំពីការប្រើប្រាស់សាប៊ូលាងចានរបស់យើងក៏ប៉ុន្តែរាល់ការលាងគឺបងប្អូនប្រើតែមួយគ្រាប់នេះទេនេះប្រើតែមួយគ្រាប់នេះទេអញ្ចឹងពេលដែលបងប្អូនយកម៉ាស៊ីនលាងចានទៅពេលដែលបងប្អូនប្រើប្រាស់អញ្ចឹងយើងរៀបចានរួចរាល់នៅក្នុងម៉ាស៊ីនរួចរាល់ណាដាក់ចានដល់ព្រាហើយនេះកន្លែងដែលយើងត្រូវដាក់ហើយនេះអញ្ចឹងបងប្អូនហែកមកអូខេហែកថងមកយើងដាក់ចូលតែម្ដងនេះដាក់ចូលហើយនេះដាក់ចូលរួចបិទមកហើយបងប្អូនចុចរើសមុខងារប្រើប្រាស់ទៅអញ្ចឹងសម្រាប់ការប្រើប្រាស់កន្លែងហ្នឹងគឺប្រើតែមួយគ្រាប់ទេហើយសម្រាប់ពីរមុខនេះពេលដែលបងប្អូនទិញទៅគេឲ្យទៅ3ហ្នឹងហើយអញ្ចឹងពីរមុខនេះគឺបងប្អូនប្រើតែដំបូងទេអញ្ចឹងចាំពេល3ខែក្រោយឬក៏5ខែក្រោយវាអស់ចាំបងប្អូនថែមអញ្ចឹងវានឹង alert សញ្ញានៅលើនេះថាអស់សាប៊ូមួយណាវានឹង alert សញ្ញាមួយហ្នឹងអស់សាប៊ូមួយណានឹង alert សញ្ញាមួយហ្នឹងហើយអញ្ចឹងបងប្អូនមិនបាច់បារម្ភថាមិនប្រើក្នុងពេលតែមួយច្រើនដងដោយសារមុខងារវាបែងចែកខុសៗគ្នាហើយសម្រាប់ពីរមុខនេះយូរមែនទែនតម្រាំតែយើងប្រើវាម្ដងទៀតអញ្ចឹងរាល់ការលាងយើងប្រើតែមួយគ្រាប់នេះទេកុំឲ្យបងប្អូនយល់ច្រឡំទៀតណាអូខេវីដេអូនេះគឺមានប៉ុណ្្នឹងទេបងប្អូនអរគុណច្រើន